세례 요한의 제자들이 세례 요한을 찾아와서 물었습니다. Sơ có Giêsu bàn sơ có được Gioan Baptist bàn mô là vậy chú mùi nên chú quá. 선생님께서 세례를 받은 예수라는 사람이 세례를 줄 수 Các 있습니까? bạn đi theo group nên là group bàn chúng tôi phải qua group hay là những con của con người tôi chúng tôi ai kia là tên tiền. 이 사람이 저 요단강 저편에서 세례를 주는데 많은 사람들이 그리로 찾아가는 것을 저희도 보았습니다. Các bạn kia vì lúc nãy tôi gặp đời khang mà khang tên là từ lấy Jordan hay mình muốn chỉ ra người ta làm tới qua hay qua ăn từ con chủ nhà của kia. 그때 세례 요한은 이렇게 답했습니다. Nên tên là hai đại là người mang soi của mình á. 하늘이 주시지 않으면 그와 같은 일을 할 수 없다라고 했습니다. Nó còn về bao nhiêu con vật hả và sân phi là na cái ai tự tu là mấy bàn lên tại bàn của kim mà bị sản xuất đúng không? 그는 오히려 기뻐하면서 그는 흥해야 하겠고 나는 쇠하여야 하리라라고 말했습니다. Anh biết nói là con biết là nó chỉ lắm mà con gì ha, đào đào ban chục lần lắm, mà con nó ban hồi cho mình hôm nay. 예수님을 높이고 자기를 낮춘 것입니다. Cứ cho như ha, ao đây sưu đào cay lắm, mà ban chục lần con nó ban hồi cho mình. 세례의 말한 예수님은 흥해야 하겠고 나는 쇠하여야 하리라 하겠다는 말에 무슨 의미가 있을까요? Cho hay biết là ha, cho ông ban chục lần là mà khi chúng tôi thôi đi cho nhé, ta đi đi ăn từ này là mấy. 오늘 그 의미를 함께 생각해 본 시간이 되기를 바랍니다. Cho cái những người chúng mình đi mà những cái chúng mình này mình làm tu được lại đấy, và chỉ biết được lại ha, cho cái ông ban càng lá mình khó sản xuất mà nhiều mà họ chọn đi. 세례 요한에게 찾아와 질문하는 사람들에게 또 이렇게 대답했습니다. Bên ngoài là tôi đang làm một chút chúng mình lưu hàng bát là sao để làm gì vậy ha? 나는 그리스도가 아니요 나는 그의 앞에 보내심을 받은 자요. 요한복음 3장 18절 함께 읽어보겠습니다. Nhưng mà nó cho Gioan thì bay vào bay bay ngàn chừng thế và muối phi bay luôn ra đó đi chỉ một loạt cùng nhau đại nhau hàng nhau mình về chỉ là kinh tế từ cho tải luôn khoác nó một tuần nó. 여기서 나는 그리스도가 아니다라는 말은 예수님께서 그리스도시라는 말입니다. Biết để ha nhưng mình về chỉ là kinh tế là đi cứ lúc chúng ta tin trong sự tái mà để Giêsu tương trung chỉ là kinh. 또 다른 의미로는 자신을 감추고 예수님을 세상에 나타낸다는 의미입니다. Ai bảo thế này cái này nó bị một chuyện với đôi chuyện này ha cứ nó cóตัวđược cho anh tí còn bàn tiếp luôn có khóa ai còn bàn rap đúng còn vì thế secret là ông bàn chiêu một căn hàng này với 우리가 그리스도라는 말을 자주 듣습니다. giờ con đưa ra cái việc là cái này 그리스도란 히브리 말로 이스라엘 말로 메시아라는 말입니다. ai biếtថាពេលគ្រីស្ទនេះគឺជឿក្នុងភាសាហេប្រឺឬមួយក៏ជាភាសាអ៊ីស្រាអែលនោះគេហៅថាមេស៊ី 그럼 메시아란 말은 무슨 뜻일까요? ដូច្នេះពាក្យថាមេស៊ីនេះមានន័យថាយ៉ាងម៉េច 메시아란 말은 일찍이 메시아란 말은 히브리 사람들이 이스라엘 사람들이 몹시 기다렸던 왕 그리고 구원자 그리고 기름 부음 받은 자라는 의미입니다. ដូច្នេះហើយបងប្អូនហើយពាក្យថាព្រះមេស៊ីនេះគឺសម្រាប់ប្រជាជនអ៊ីស្រាអែលវិញគឺមានអត្ថន័យខ្លាំងមែនទែនដែលពួកគេទាំងអស់គ្នាបានកំពុងតែរងចាំព្រះមេស៊ីដែលព្រះអង្គបីដូចជាស្ដេចព្រះអង្គបីដូចជាព្រះសង្គ្រោះព្រះអង្គបីដូចជាព្រះដែលបានចាក់ប្រេងតាំងដើម្បីនឹងលើកសរសើររំកើងអ្វីមួយនោះពួកគេទាំងអស់គ្នាកំពុងតែរងចាំព្រះអង្គមួយអង្គនោះ 일찍이 이스라엘 사람들은 메시아를 기다렸습니다. ហើយចឹងហើយប្រជាជនអ៊ីស្រាអែលគេនាំគ្នារងចាំព្រះមេស៊ីនេះ 나라를 잃고 고통받고 핍박받는 백성들이 우리를 구원해줄 왕을 몹시 기다렸습니다. ពួកគេទាំងអស់គ្នាដែលជាប្រជាជនដែលកំពុងតែរងទុក្ខលំបាកវេទនាហើយពួកគេកំពុងតែរស់នៅក្រោមការបៀតបៀនក្រោមការដឹកនាំរបស់ប្រទេសដទៃនោះពួកគេកំពុងតែរងចាំស្ដេចមួយអង្គដើម្បីនឹងយាងមកដឹកនាំពួកគេទាំងអស់គ្នាឲ្យមានជាតិសាសន៍ដ៏ត្រឹមត្រូវមួយ
그럴 때 세례 요한이 나타난 것입니다. នៅពេលនោះឯងដែលលោកយូហានបាទីបានលេចឡើងមកកាន់ឯពួកគេ 세례 요한이 나타나서 요단강에서 물로 세례를 베풀고 그리고 회개하라고 선포하였습니다. នៅពេលនោះឯងដែលលោកយូហានបាទីគាត់បានឈរនៅមាត់ទន្លេនោះហើយគាត់បានប្រកាសឲ្យមនុស្សទាំងអស់បានកែប្រែចិត្តហើយគាត់បានធ្វើបុណ្យជាមួយទឹកឲ្យមនុស្សទាំងនោះឲ្យមនុស្សជាច្រើនបានចូលមកឲ្យគាត់ពួកគេបានទទួលការកែប្រែចិត្តមែន 이때 구름대 같은 많은 사람들이 세례 요한을 찾아와서 물로 세례를 받고 회개하는 놀라운 일들이 នៅ 벌어졌습니다. ពេលនោះឯងដែលមានមនុស្សជាច្រើនបានចូលមកលោកកាន់លោកយូហានបាទីហើយលោកយូហានបាទីបានធ្វើបុណ្យជាមួយទឹកឲ្យពួកគេទាំងអស់គ្នាហើយពួកគេបានកែប្រែចិត្តហើយការអស្ចារ្យរបស់ព្រះជាម្ចាស់បានកើតឡើងទៅទីនោះជាច្រើន 심지어는 세리들도 찾아왔고 군사들도 찾아와서 세례를 받고 회개하였습니다. ហើយមានមនុស្សជាច្រើនក៏ដូចគ្នាមនុស្សធម្មតាមានខ្លះជាទាហានពួកគេបានមកនៅចំពោះលោកយូហានបាទីហើយទទួលបុណ្យជាមួយហើយនឹងកែប្រែចិត្តនៅពេលនោះ 그래서 많은 사람들이 세례 요한이 메시아가 아닌가라고 ដូច្ 생각했습니다. នេះទៅបណ្ដាមនុស្សទាំងអស់គេនាំគ្នាគិតថាលោកយូហានបាទីនេះឯងគឺជាព្រះគ្រីស្ទគឺជាព្រះមេស៊ីសម្រាប់ពួកគេ 세례 요한이 이스라엘 왕이 되어서 이스라엘 백성들의 고통을 위로해주고 풀어주고 구원해주고 그리고 구원해줄 그 왕으로 생각했습니다. ដូច្នេះពួកគេបានគិតរហូតដល់ប៉ុណ្ណេះថាលោកយូហានបាទីនឹងធ្វើជាស្ដេចជាអ្នកដឹកនាំហើយសង្គ្រោះប្រជាជនអ៊ីស្រាអែលទាំងអស់ឲ្យរួចចេញពីអំណាចភាពជានៅក្រោមអាណាធិបតេយ្យរបស់រ៉ូមនោះហើយគាត់នេះឯងនឹងឡើងធ្វើជាស្ដេចហើយសង្គ្រោះប្រជាជាតិរបស់ពួកគេគ្រប់គ្នាផងដែរ 그러나 세례 요한은 말하이되 나는 예수님이 나는 그리스도가 아니다라고 ក៏ 말했습니다. ប៉ុន្តែលោកយូហានបាទីវិញគាត់បាននិយាយថាខ្ញុំមិនមែនជាព្រះគ្រីស្ទទេ 뭔맨찌였대. 그리고 저 요단강 저편에서 세례를 주는 예수라는 사람이 메시아다라고 말려주었습니다. ហើយគាត់ក៏បាននិយាយទៅថាម្នាក់នោះឯតាដែលនៅខាងក្រោយមកខាងទៀតនោះឯងទើបទ្រង់កំពុងតែធ្វើបុណ្យជាមួយឲ្យនោះឯងព្រះអង្គទ្រង់គឺជាព្រះមេស៊ី 이 사람이 바로 이스라엘을 구원해 주실 이스라엘의 왕이시오라고 ហើយ 말했습니다. ក៏បាននិយាយទៅថាម្នាក់នោះឯងដែលគាត់គឺជាស្ដេចដែលយាងមកដើម្បីសង្គ្រោះប្រជាជនអ៊ីស្រាអែល 이렇게 세례 요한이 말할 당시에 이스라엘 사람들은 예수가 누군지 몰랐습니다. ដូចរបៀបនោះឯងដែលនៅសម័យនោះប្រជាជនអ៊ីស្រាអែលគេអត់ទាន់ដឹងនៅឡើយថាព្រះយេស៊ូវទ្រង់គឺជានរណា 예수님이 메시아다라는 것을 몰랐습니다. ពួកគេអត់ដឹងថាព្រះយេស៊ូវទ្រង់គឺជាព្រះមេស៊ី 오직 세례 요한만이 예수님이 하나님의 아들 메시아이심을 알았습니다. ក៏ប៉ុន្តែមានតែលោកយូហានបាទីតែប៉ុណ្ណោះដែលគាត់ដឹងថាព្រះយេស៊ូវទ្រង់គឺជាព្រះមេស៊ី 세례 요한을 등지고 많은 사람들이 예수님을 찾아가서 세례를 받는 것을 세례 요한은 알았습니다. នៅពេលនោះឯងដែលលោកយូហានបាទីគាត់ដឹងថាព្រះយេស៊ូវទ្រង់គឺជាព្រះដ៏ពិតហើយមានមនុស្សជាច្រើនទៅពេលនោះក៏បាននាំគ្នាទៅតាមព្រះយេស៊ូវដើម្បីទទួលបុណ្យជាមួយដែរ 그것을 알고도 세례 요한은 자신을 낮추고 예수님을 높이 씌어서 예수님이 메시아다라고 알렸습니다. នៅពេលរបៀបនោះឯងដែលយូហានគាត់ដឹងថាព្រះយេស៊ូវទ្រង់គឺជាព្រះមេស៊ីហើយនោះគាត់កាន់តែបន្ទាបខ្លួនរបស់គាត់ថែមទៀតដែលគាត់មិនដំកើងខ្លួនគាត់នោះឡើយហើយគាត់លើកដំកើងព្រះយេស៊ូវឲ្យខ្លាំងនៅពេលនោះវិញផងដែរ 여기 말씀을 읽어보니까 예수님은 신랑이고 신랑과 신부가 만나는 것을 기뻐하는 자기는 예수님의 친구라고 말하고 있습니다. ហើយសិននេះខ្ញុំបាននិយាយពីភាពប្រៀបធៀបមួយទៀតវិញបីដូចជាព្រះយេស៊ូវទ្រង់គឺជាកូនកំឡោះហើយប្រជាជាតិទាំងអស់ដែលទៅជួបជាមួយនឹងព្រះអង្គប្រជាជននៅពេលជួបជុំព្រះអង្គបីដូចជាកូនក្រមុំទាំងឡាយហើយលោកយូហានបីដូចជាមិត្តភ័ក្តិដែលឃើញមិត្តរបស់ខ្លួនកំពុងតែរៀបការនោះហើយគាត់សរសើរហើយគាត់អបអរជាមួយនឹងអ្វីដែលព្រះយេស៊ូវបានធ្វើនៅពេលនោះ 여러분들은 어떻습니까? ចុះបងប្អូនទាំងអស់គ្នាវិញយ៉ាងម៉េចដែរ 예수님이 사람들에게 메시아임을 더 알려지기를 바라고 있습니까? តើបងប្អូនកំពុងតែចង់ប្រាប់គេដទៃទៀតអំពីព្រះយេស៊ូវថាទ្រង់គឺជាព្រះគ្រីស្ទហើយឬនៅ 우리는 우리 자신보다도 또 우리 교회보다도
더 예수님을 세상에 알리는 성도들이 되어야 하겠습니다. យល់ទៅចេះបងប្អូនទាំងអស់គ្នាគឺជាក្រុមជំនុំដែលចង់ប្រាប់គេពីខ្លួនរបស់យើងផ្ទាល់ពីព្រះវិហាររបស់យើងផ្ទាល់នោះប៉ុន្តែជាជាងការទាំងអស់នោះសូមឲ្យយើងបានប្រាប់គេអំពីព្រះយេស៊ូវគ្រីស្ទទៅដល់មនុស្សដែលនៅលោកីនោះផងដែរ 그 성도들이 되시길 ខ្ញុំ 바랍니다. លើកទៅចេះបងប្អូនខ្លាចជាក្រុមជំនុំរបៀបនឹងគ្រប់គ្នាផងដែរ 또 세례 요한은 나는 그의 길을 준비하러 왔다라고 말씀하고 មិន 있습니다. ត្រឹមតែប៉ុណ្ណោះទេលោកយូហានបាទីក៏បាននិយាយថាខ្ញុំមកដើម្បីនឹងរៀបចំផ្លូវថ្វាយព្រះអង្គនោះ 마태복음 3장 3절에 광야에 외치는 자의 소리가 있어 이르되 너희는 주의 길을 준비하라 그가 오실 길을 곧게 하라 하였느니라라고 말씀하고 នៅ 있습니다. ក្នុងម៉ាថាយចំពុក3ខ3ព្រះបន្ទូលនៅកន្លែងនោះបានប្រាប់យើង 우리 ម៉ាថាយ 잠깐 ចំពុក3ខ3 마태복음 3장 3절 같이 읽어보겠습니다. នេះចង់អានខនេះជាមួយគ្នាបាទ1 2 3គឺពីអ្នកនេះហើយដែលហោរ៉ាអេសាយបានទាយថាមានសម្លេងនៃមនុស្សម្នាក់កំពុងតែស្រែកនៅទីរហោស្ថានថាចូលរៀបចំផ្លូវទទួលព្រះអម្ចាស់ចូលតម្រង់ផ្លូវតូចថ្វាយទ្រង់ចុះ 아멘. 세례요한은 나는 메시아가 아니다. 나는 그를 외치는 소리이다. 나는 그의 길을 준비하는 자다라고 말씀하고 있습니다. ហើយចឹងហើយលោកយូហានបាទីក៏បាននិយាយអំពីខ្លួនរបស់គាត់ថាគាត់មិនមែនជាព្រះអង្គនោះឡើយប៉ុន្តែគាត់គ្រាន់តែជាអ្នកដែលរៀបចំផ្លូវគ្រាន់តែជាសម្លេងដែលនៅទីរហោស្ថានតែប៉ុណ្ណោះ 나는 그저 그를 전하는 소리이다라고 គាត់ 말했습니다. ចង់ប្រាប់ថាគាត់គ្រាន់តែជាសម្លេងតែប៉ុណ្ណោះដែលប្រាប់ពីទីបន្ទាល់អំពីម្នាក់នោះ 이사야 선지자는 일찍이 예언했습니다. នៅប្រជាជនអ៊ីស្រាអែលគេបានហោរ៉ានៅសម័យនោះគេបានទាយរួចទៅហើយអំពីទំនាយរួចទៅហើយអំពីលោកយូហានបាទីសនេះ 우리 다 함께 이사야 40장 3절에서 4절 말씀 같이 읽겠습니다. យើងនឹងមើលជាមួយគ្នាក្នុងព្រះគម្ពីរអេសាយចំពុក40ខ3ដល់ខ4ជាមួយនឹងគ្នាបាទ1 2 3មានលឺសំឡេងមួយកំពុងតែស្រែកនៅទីរហោស្ថានថាចូលរៀបចំផ្លូវសម្រាប់ទទួលព្រះយេហូវ៉ាចូលធ្វើឲ្យមានថ្នល់រៀបស្មើនៅទីស្ងាត់ថ្វាយព្រះនៃយើងរាល់គ្នាចុះឯគ្រប់ទាំងច្រកភ្នំនោះនឹងត្រូវលើកឡើងហើយគ្រប់ទាំងភ្នំធំតូចនឹងត្រូវពង្រៀបទៅនៅកន្លែងណាដែលកលិចកលុកនោះត្រូវធ្វើឲ្យស្មើហើយកន្លែងណាដែលរដេបរដុកនោះនឹងធ្វើឲ្យរៀបចុះ 아멘. 세례 요한은 예수님을 전하기 위해 6개월 먼저 오셨고 또 예수님의 길을 준비한 자였습니다. លោកយូហានបាទីគាត់គឺជាម្នាក់ដែលបានមុនការយាងមករបស់ព្រះយេស៊ូវ6ខែហើយគាត់បានមកដើម្បីនឹងរៀបចំផ្លូវហើយគាត់មកដើម្បីនឹងត្រៀមគ្រប់កិច្ចការទាំងអស់ថ្វាយព្រះយេស៊ូវ 예수님이 구원자이심을 외치는 소리였습니다. គាត់គឺជាសំឡេងមួយដែលប្រកាសថាព្រះយេស៊ូវទ្រង់គឺជាព្រះសង្គ្រោះ 옛날에도 임금님이 다른 지방으로 갈 때에 신하들을 먼저 보냈습니다. នៅសម័យមុននៅពេលដែលនឹងពេលដែលស្ដេចទ្រង់យាងទៅកាន់តំបន់ណាមួយនោះមន្ត្រីទាំងអស់គេនឹងចេញទៅដើម្បីនឹងប្រកាសប្រាប់ថានឹងស្ដេចនឹងយាងមកនៅពេលនេះនៅពេលនោះជាមិនខាន 그래서 임금님이 가시는 길을 깨끗이 청소하고 길을 바르게 고쳤습니다. ដូច្នេះហើយទៅមុនពេលដែលស្ដេចយាងទៅដល់នោះគេនឹងចាប់ផ្ដើមរៀបចំសម្អាតផ្លូវទីសាធារណៈអីមើលទៅឲ្យឃើញល្អមានសណ្ដាប់ធ្នាប់ល្អដើម្បីឲ្យស្ដេចយាងកាន់ 오늘날에도 대통령이 다른 나라에 방문할 때에 대통령의 관리를 보냅니다. ដូចគ្នាដែរមុនពេលដែលសប្តាហ៍ថ្ងៃនេះនៅពេលដែលនាយករដ្ឋមន្ត្រីឬមួយក៏ប្រធានបតីណាមួយគាត់ត្រូវធ្វើដំណើរទៅដល់តំបន់ណាមួយហើយនោះគេនឹងបញ្ជូនមន្ត្រីគេនឹងបញ្ជូនមន្ត្រីរាជការទាំងអស់ដើម្បីនឹងរៀបចំកន្លែងដើម្បីឲ្យបានល្អក្នុងការដែលឲ្យគាត់បានធ្វើដំណើរទៅ 대통령이 안전하게 그곳을 방문할 수 있도록 하고 그리고 또 만날 사람들 미리 다 예약을 하고 그리고 또 만날 모임도 다 준비를 미리미리 다 해줍니다. ហើយគឺបានត្រៀមរួចរាល់ជាហើយសម្រាប់វងមនុស្សដើម្បីនឹងទទួលប្រធានបតីក៏ដូចគ្នាជាមួយនឹងការរៀបចំសណ្ដាប់ធ្នាប់ផ្សេងៗឲ្យមានរបៀបរៀបរយក្នុងការដែលការអញ្ជើញមករបស់លោកប្រធានបតីនោះកុំឲ្យមានបញ្ហាអ្វី 그렇습니다. 세례 요한은 예수님이 이 땅에 오셔서 일할 수 있도록
미리 준비하셨습니다. ដូចគ្នាដែរបងប្អូនហើយយូហានបាទីគាត់បានមកកាន់ផែនដីនេះដើម្បីនឹងរៀបចំផ្លូវសម្រាប់វត្តមានរបស់ព្រះយេស៊ូវនៅពេលដែលព្រះអង្គយាងមកដើម្បីទ្រង់អាចធ្វើការងារបានយ៉ាងល្អនៅពេលដែលលោកយូហានបានត្រៀមរួចរាល់ហើយនោះ 세례 요한은 예수님이 이 땅에 오셔서 구원 사역을 펼치시기 위하여 먼저 사람을 준비시키셨습니다. នៅពេលនោះឯងលោកយូហានបាទីគាត់បានត្រៀមរួចរាល់ទៅហើយសម្រាប់វងមនុស្សបណ្ដាមនុស្សដើម្បីនឹងឲ្យព្រះយេស៊ូវយាងមកដើម្បីនឹងប្រកាសដំណឹងល្អដើម្បីឲ្យពួកគេអាចទទួលការសង្គ្រោះបាន 예수님이 구원자로 오시도록 먼저 물로 세례를 베풀고 그들의 죄를 회개하게 하였습니다. ហើយវាមនុស្សជាច្រើនដែលគាត់បានហៅមកដើម្បីឲ្យពួកគេបានកែប្រែចិត្តហើយពួកគេបានទទួលបន់ជំនួយនៅពេលនោះមុនពេលដែលព្រះយេស៊ូវយាងមក 예수님보다 먼저 와서 세례를 베풀고 예수님에게 세례를 베푼 세례 요한이었지만 그는 자신을 낮추었습니다. ឬបីជាយូហានគាត់ជាម្នាក់ដែលមកមុនព្រះយេស៊ូវហើយគាត់ជាអ្នកដែលអាចនឹងមានសិទ្ធិក្នុងការធ្វើបន់ជំនួយហើយក៏ដូចគ្នាក្នុងការប្រកាសឲ្យមនុស្សទាំងអស់បានកែប្រែចិត្តក៏ពិតមែនប៉ុន្តែលោកយូហានបាទីនៅតែបន្ទាបខ្លួនរបស់គាត់ដដែល 자신을 내세우지 않았습니다. គាត់មិនបានគិតអំពីខ្លួនរបស់គាត់នោះឡើយ 오히려 예수님이 일을 할 수 있도록 길을 닦아 놓기만 하였습니다. ក៏ប៉ុន្តែគាត់បានបំពេញត្រឹមតែកាតព្វកិច្ចរបស់គាត់ក្នុងនាមជាអ្នកដែលទ្រាំតែត្រៀមផ្លូវដើម្បីនឹងឲ្យព្រះយេស៊ូវអាចធ្វើការបានយ៉ាងល្អតែប៉ុណ្ណោះ 그는 자기의 사명을 다 했습니다. គាត់បានធ្វើរាល់ទាំងបេសកកម្មរបស់គាត់រួចរាល់ 며칠 전에 한국의 모 교회에서 단교 선교팀이 왔었습니다. យើងដឹងហើយថាប្រហែលថ្ងៃមុនមានក្រុមបេសកជនមកពីប្រទេសបេសកកម្មដែលគាត់មកពីប្រទេសកូរ៉េដែលមកធ្វើបេសកកម្មខ្លីនៅស្រុកខ្មែរយើងនេះ 목사님 한 분만 남자고 8명의 여성분들, 집사님들, 권사님들이었습니다. ហើយចឹងហើយពេលនោះឯងដែលមានលោកគ្រូកងវិលតែម្នាក់តែប៉ុណ្ណោះដែលគាត់គឺជាប្រុសហើយក្រៅពីហ្នឹងសិតតែអ្នកគ្រូចាស់ទុំក៏ដូចជាអ្នកគ្រូជំនួយដែលគាត់គឺជាស្រី8នាក់ 이 단교 선교팀들이 바탄방 교회에 와서 이곳에 머물면서 열심히 기도도 하고 복음을 전했습니다. ហើយនៅពេលនោះឯងដែលក្រុមបេសកកម្មនោះគាត់បានមកហើយនៅក្នុងខេត្តបាត់ដំបងរបស់យើងក៏ដូចជាក្នុងព្រះវិហារបាត់ដំបងរបស់យើងហើយគាត់បានអធិដ្ឋានយ៉ាងច្រើនហើយគាត់បានធ្វើបេសកកម្មផ្សាយដំណឹងល្អជាច្រើននៅទីនេះផងដែរ 개척 교회를 돌아보고 가난한 이웃을 찾아가고 학사 학생들을 섬기고 통례 사업까지 방문했습니다. ហើយគាត់បានទៅកាន់តំបន់ដែលយើងបានតាមក្រុមជំនុំទូចៗនៅតាមភូមិគាត់បានទៅក្បែរទៅសួរសុខទុក្ខអ្នកជិតខាងដែលក្រីក្រគាត់បានជួយជាមួយនឹងសិស្សរបស់យើងដែលស្នាក់នៅទីនេះមិនត្រឹមតែប៉ុណ្ណោះគាត់បានទៅដល់កន្លែងតំបន់ទន្លេសាបទៀតផងដែរ 그분들은 특별히 전도에 힘썼습니다. ហើយពួកគាត់ទាំងអស់គ្នាបានប្រឹងប្រែងដល់ពីកម្លាំងកាយរបស់ចិត្តរបស់គាត់ដើម្បីនឹងដំណឹងល្អ 미리 한국에서 준비한 전도지를 만나는 사람마다 보여주며 읽어가면서 복음을 전했습니다. ហើយគាត់បានយកกระดาษផ្សាយដំណឹងល្អដែលគាត់បានត្រៀមតាំងពីប្រទេសកូរ៉េមកនោះដើម្បីនឹងចែកចាយទៅដល់មនុស្សដែលគាត់បានជួបនៅជុំវិញខ្លួនរបស់គាត់ 예수님을 알리고 예수님을 영접하게 했습니다. ហើយគាត់បានជួបជាមួយនឹងព្រះយេស៊ូវហើយគាត់បានផ្សារភ្ជាប់ជីវិតរបស់គាត់ដើម្បីឲ្យមនុស្សដែលនោះបានជាប់ជីវិតជាមួយនឹងព្រះយេស៊ូវ 자신들이 언어가 통하지 않는 이 나라에 와서 이렇게 복음을 전하고 복음을 받아들이는 그러한 일을 바라보면서 정말로 하나님께 감사하고 기뻐했습니다. ហើយចឹងហើយពួកគេទាំងអស់គ្នាបានមកពីប្រទេសរបស់ពួកគេយ៉ាងឆ្ងាយមកដើម្បីនឹងប្រកាសដំណឹងល្អដើម្បីនឹងដំណឹងល្អរបស់ព្រះជាម្ចាស់ហើយជារឿងដែលត្រូវអរគុណដែលជារឿងដែលគាត់បានហត់នឿយទាំងប៉ុន្មាននោះជាការល្អមែនទែន 저는 그분들이 세례 요한과 같은 일을 했다고 봅니다. សម្រាប់ខ្ញុំគិតថាគាត់ទាំងនោះបីដូចជាលោកយូហានបាទីដូចជាការងារដែលលោកយូហានបាទីកំពុងតែធ្វើដែរ 이곳에 와서 누릴 수 있는 많은 것들을 다 포기하고 오직 예수님만을 전했습니다. ពួកគេទាំងអស់គ្នាមកទីនេះហើយពួកគេបានធ្វើការងារជាច្រើនដែលធ្វើដំណើរទៅគ្រប់ទីកន្លែងប៉ុន្តែគ្រប់ការទាំងអស់ដែលពួកគេធ្វើគឺសម្រាប់ព្រះយេស៊ូវ 복음을 듣는 사람들에게 예수님이 구주가 되어 오셨음을 증거하였습니다. ហើយពួកគេមកដើម្បីនឹងប្រកាសដំណឹងល្អដើម្បីប្រាប់មនុស្សទាំងអស់អំពីព្រះយេស៊ូវដែលទ្រង់គឺជាព្រះសង្គ្រោះ 사랑하는 성도 여러분, 우리도 세례 요한처럼 주의 길을 준비해야 합니다. បងប្អូនในក្រុមជំនុំយើងទាំងដូចគ្នាដែរយើងត្រូវតែដូចជាលោកយូហានបាទីហើយទៅដើម្បីនឹងត្រៀមផ្លូវសម្រាប់ព្រះជាម្ចាស់នៃយើងផងដែរ 이 땅에 예수님을 소개하고 예수님을 알리고 예수님을 믿게
해야 합니다. យើងត្រូវតែនាំព្រះយេស៊ូវឲ្យគេស្គាល់ព្រះយេស៊ូវឲ្យគេជឿឲ្យព្រះយេស៊ូវឲ្យគេដឹងនៅលើផែនដីនេះផងដែរ 그래서 하나님의 나라가 이 땅에 임하고 하나님 나라가 확장되어져야 ដូ 됩니다. ច្នោះហើយទើបអាណាចក្ររបស់ព្រះជាម្ចាស់នឹងកើតឡើងយ៉ាងពិតប្រាកដនៅលើផែនដីនេះហើយនឹងរីកសុសសាយទូទាំងផែនដីនេះផងដែរ 아멘. 우리도 열심히 예수 그리스도를 전하는 사람들이 됩시다. ពួកយើងទាំងអស់គ្នាត្រូវក្លាយជាមនុស្សដែលប្រឹងប្រែងក្នុងការដែលប្រកាសដំណឹងល្អប្រាប់ពីព្រះយេស៊ូវទៅដល់មនុស្សជំនាញខ្លួនយើង 예수님이 나의 구주가 되심을 감사하며 자랑하며 이웃에게 전하고 알리는 사람이 됩시다. យើងក្លាយជាមនុស្សដែលបានប្រាប់គេអំពីព្រះយេស៊ូវប្រាប់មនុស្សជុំវិញខ្លួនរបស់យើងអំពីព្រះសង្គ្រោះឲ្យពួកគេទាំងអស់គ្នាបានទទួលជឿលើព្រះអង្គគ្រប់គ្នាផងដែរ 저는 성도 여러분들이 다 그렇게 되시기를 주님의 이름으로 ហើយ 축원합니다. ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនក្រុមជំនុំរបស់យើងទាំងអស់គ្នាក្លាយជាអ្នកដែលបានផ្សាយដំណឹងល្អរបៀបមនុស្សគ្រប់គ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ 마지막으로 세례는 예수님을 세상 죄를 지고 가는 하나님의 어린 양이로다라고 했습니다. ហើយចំណុចចុងក្រោយនោះលោកយ៉ូហានបាទីបានប្រាប់ថាព្រះយេស៊ូវទ្រង់គឺជាកូនជាមនៃព្រះដែលយាងមកដើម្បីនឹងប្រមូលគ្រប់ទាំងបាបរបស់មនុស្សទាំងអស់ 요한복음 1장 29절에 이튿날 요한이 예수께서 자기에게 나오심을 보고 이르되 보라 세상 죄를 지고 가는 하나님의 어린 양이로다 말씀하고 있습니다. នៅក្នុងយ៉ូហានចំពុក1ខ 우리 29នៅកន្លែង 함께 នេះ 읽어보겠습니다. បានប្រាប់យើងបាទខ្ញុំរកយើងអានជាមួយគ្នាបាទ1 2 3 우리 다시 소리가 너무 작아요. 자 다시 무이티읕 한번 쏨 안땡 그니요. បាទខ្ញុំអានម្ដងទៀតទាំងអស់គ្នាឲ្យលឺជាងនេះបន្តិចព្រោះសំឡេងមិនតិចពេកបាទ1 2 3លុះស្អែកឡើងយ៉ូហានឃើញព្រះយេស៊ូវដែលទ្រង់កំពុងតែយាងមកឯគាត់នោះក៏ពោលថានោះណកូនជាមនៃព្រះដែលដោះបាបមនុស្សលោក 아멘. 옛날 이스라엘 백성들은 어린 양을 하나님께 제물로 바쳤습니다. នៅសម័យមុនប្រជាជនអ៊ីស្រាអែលពួកគេបានយកកូនជាមទូចមួយដើម្បីធ្វើជាយ៉ាញ់បូជាថ្វាយទៅដល់ព្រះជាម្ចាស់ជំនួសបាបរបស់ពួកគេ 사람의 죄를 어린 양이 대신 지게 한 것입니다. បាបរបស់មនុស្សត្រូវបានផ្ទេរទៅដល់ជាមជំនួសទៅវិញឲ្យជាមនោះស្លាប់ដើម្បីសងថ្លៃបាបមនុស្ស 죄의 싹은 사망이라고 했습니다. នៅព្រះបន្ទូលប្រាប់ថាឈ្នួលនៃអំពើបាបគឺជាសេចក្តីស្លាប់ 인류는 사람은 죄값으로 마땅히 죽어야 할 사람입니다. មនុស្សនៅលើលោកីយ៍នេះពួកគេត្រូវតែសងឈ្នួលនៃអំពើបាបហើយអំពើបាបនោះនឹងត្រូវឲ្យពួកគេស្លាប់ 그러나 인류가 흘려야 할 피를 어린 양이 대신 흘림으로 말미암아 인류의 죄가 용서받는다는 그 믿음입니다. ដូច្នោះហើយឈាមរបស់មនុស្សដែលត្រូវហូរដើម្បីសេចក្តីស្លាប់របស់ពួកគេត្រូវបានជំនួសមកវិញដោយការបង្ហូរឈាមរបស់កូនឈាមដើម្បីឲ្យពួកគេទាំងអស់គ្នាអាចទទួលការលើកលែងទោសបាបបាន 세례 요한은 예수님이 지나가는 것을 보고 말했습니다. នៅពេលនោះឯងដែលលោកយ៉ូហានបាទីបានឃើញអំពីដំណើររបស់ព្រះយេស៊ូវហើយគាត់បាននិយាយរបៀបនេះថា 세상 죄를 지고 가는 하나님의 어린 양이로다라고 말했습니다. ទ្រង់គឺជាកូនឈាមនៃព្រះដែលយាងមកដើម្បីនឹងប្រមូលគ្រប់ទាំងបាបរបស់មនុស្ស 다시 말하면 예수님이 우리의 모든 죄를 대신 지시고 십자가에서 피 흘려 죽으심으로 우리의 죄를 대속하셨습니다. ហើយខ្ញុំនិយាយម្ដងទៀតនោះព្រះយេស៊ូវទ្រង់យាងមកកាន់ផែនដីនេះដើម្បីប្រមូលគ្រប់ទាំងបាបរបស់យើងទាំងអស់គ្នាហើយព្រះអង្គបានបង្ហូរលោហិតរបស់ព្រះអង្គលើឈើឆ្កាងដើម្បីជំនួសបាបរបស់ពួកយើង 그리고 죽은 지 사흘 만에 다시 부활하셔서 하나님 우편에 앉아 계셨습니다. ហើយរយៈពេល3ថ្ងៃព្រះអង្គមានបញ្ជូនរស់ឡើងវិញហើយយាងទៅគង់នៅខាងស្ដាំបល្ល័ង្កនៃឋានសួគ៌ខាងស្ដាំព្រះវរបិតានៃយើងនៅឋានសួគ៌ផងដែរ 그분이 우리의 구주가 되시는 하나님의 아들이십니다. ហើយព្រះអង្គទ្រង់គឺជាព្រះយុត្រានៃព្រះដែលបានយាងមកដើម្បីជំនួសបាបរបស់ពួកយើង 세례 요한은 자신을 철저하게 종의 신분으로 낮추시고 예수님을 높이셨습니다.
លោកយូហានបាទីគាត់បានបន្ទាបខ្លួនរបស់គាត់ហើយគាត់បានលើកព្រះនាមព្រះយេស៊ូវឲ្យខ្ពស់ 예수님이 메시아이시다. 하나님의 아들이시다라고 높이셨습니다. ហើយគាត់បានលើកព្រះយេស៊ូវថាព្រះអង្គគឺជាព្រះមេស៊ីហើយព្រះអង្គគឺជាព្រះវិត្រានៃព្រះជាម្ចាស់ 또 자신은 예수님의 신발끈을 풀기에 감당하지 못할 자라고 자기를 낮추셨습니다. ហើយគាត់បានទើបទាបខ្លួនរបស់គាត់រហូតដល់ថ្នាក់ថាគាត់មិនសមសូម្បីតែស្រាយខ្សែស្បែកជើងរបស់ព្រះយេស៊ូវផង 또 자기는 물로 세례를 주지만 예수님은 성령과 불로 세례를 주시는 분이라고 ហើយ 소개하였습니다. បន្ទាប់តែប៉ុណ្ណឹងគាត់បានប្រាប់ទៀតថាគាត់ជ្រមុជឲ្យមនុស្សទាំងអស់ដោយទឹកក៏ពិតមែនប៉ុន្តែព្រះយេស៊ូវបានយាងមកនឹងជ្រមុជឲ្យមនុស្សទាំងអស់ដោយព្រះវិញ្ញាណបរិសុទ្ធនៃព្រះជាម្ចាស់វិញ 세례요한은 나는 메시아가 아니다. 나는 내 뒤에 오시는 예수님이 메시아이시다라고 했습니다. លោកយូហានបាទីគាត់ថាខ្ញុំមិនមែនជាព្រះមេស៊ីឡើយតែម្នាក់ដែលមកពីក្រោយខ្ញុំវិញទ្រង់គឺជាព្រះមេស៊ីទ្រង់គឺជាព្រះយេស៊ូវ 그는 예수님이 우리의 구주가 되심을 세상에 널리 알렸습니다. ហើយយើងបានដូច្នោះហើយព្រះយេស៊ូវគឺជាព្រះសង្គ្រោះរបស់ពួកយើងត្រូវបានប្រកាសទូទាំងពិភពលោកផងដែរ 우리는 어떻습니까? ចូលយើងវិញយ៉ាងម៉េចដែរ 우리도 예수님이 메시아 그리스도심을 나의 구주가 되심을 알리시는 여러분들이 되시기를 소망합니다. ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងក្លាយទៅជាមនុស្សដែលបានប្រាប់មនុស្សជុំវិញខ្លួនរបស់យើងអំពីព្រះយេស៊ូវថាទ្រង់គឺជាព្រះមេស៊ីទ្រង់គឺជាព្រះសង្គ្រោះគ្រប់គ្នាផងដែរ 메시아됨을 세상에 널리 알립시다. យើងនឹងប្រាប់ព្រះគេថាព្រះយេស៊ូវទ្រង់គឺជាព្រះមេស៊ីសម្រាប់មនុស្សទូទាំងពិភពលោកផងដែរ 예수님은 요한이 외친 그대로 이 땅에서 구원의 사역을 펼치시다 하늘로 승천하셨습니다. ព្រះយេស៊ូវទ្រង់បានយាងមកហើយបីដូចជាអ្វីដែលយូហានបានស្រែកប្រកាសនៅទីរហោស្ថានហើយព្រះអង្គបានយាងមកកាន់លើផែនដីនេះហើយព្រះអង្គបានធ្វើចលនានៃការសង្គ្រោះរបស់ព្រះអង្គឲ្យបានចប់សពគ្រប់ហើយព្រះអង្គបានយាងទៅឯនគរឋានសួគ៌វិញ 세례 요한은 정말 위대한 យើងមើល 사람이었습니다. ពីលោកយូហានបាទីគាត់គឺជាមនុស្សដែលពិតជាល្អហើយបីល្បាញមែនទែន 예수님도 말씀하셨습니다. ព្រះយេស៊ូវមានបន្ទូលដែរថា 연이 난 자 중에 세례 요한처럼 훌륭한 사람이 없다라고 칭찬을 ហើ 했습니다. យក៏បាននិយាយអំពីលោកយូហានបាទីថាមិនមានហោរាណាដែលល្អដូចជាលោកយូហានបាទីនោះឡើយ 사랑하는 성도 여러분, 우리의 삶도 예수님을 높이는 세례 요한의 삶처럼 칭찬받는 삶이 되기를 소망합니다. បងប្អូនហើយខ្ញុំលើកទឹកចិត្តបងប្អូនទាំងអស់គ្នាខ្លាយទៅជាមនុស្សដែលរស់នៅក្នុងជីវិតបីដូចជាលោកយូហានបាទីដែលទទួលការសរសើរអំពីព្រះយេស៊ូវហើយជាអ្នកដែលបន្ទាបខ្លួនហើយរៀបចំផ្លូវថ្វាយព្រះអង្គគ្រប់គ្នាផងដែរ 그럴 때 하나님께서 여러분들을 더욱 축복해 주실 줄 ឆ្នោ 믿습니다. ខ្ញុំជឿថាព្រះជាម្ចាស់នឹងប្រទានពរដល់អ្នកបងប្អូនទាំងអស់គ្នាគ្រប់គ្នាជាមិនខានផងដែរ 그런 삶이 되도록 예수님의 이름으로 축원드립니다. ហើយខ្ញុំលើកទឹកចិត្តបងប្អូនខ្លាយជាមនុស្សដែលរស់នៅក្នុងជីវិតរបៀបនោះគ្រប់គ្នាក្នុងព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទ 할렐루야. 아멘. អស្ចារ្យតែដែរសាយស្លោព្រះជាម្ចាស់ផងដែរ